អរគុណព្រះអង្គដែលខ្ញុំអាចនឹងអឺអឺដកនាំព្រះបន្ទូលព្រះអង្គចែករំលែកជាមួយបងប្អូននៅថ្ងៃនេះទៀត Merci que le privilège que le Seigneur m'a accordé de pouvoir apporter sa parole, de partager avec vous encore aujourd'hui. ថ្ងៃនេះជាថ្ងៃអាទិត្យដែលប៉ង់តកូតណាបាទជា weekend ប៉ង់តកូតបាទ Donc nous savons que c'est un dimanche, c'est le week-end de la Pentecôte. បាទក្រុមជំនុំយើងធ្វើពិធីនេះដើម្បីរំលឹកពីព្រះវិញ្ញាណបរិសុទ្ធដែលបានយាងមកលើពួកសិស្សណាដែល Donc c'est une fête que les chrétiens nous avons toujours l'habitude de fêter pour nous rappeler de la venue du Saint-Esprit. បាទពិធីប៉ង់តកូតបាទបុណ្យថ្ងៃទី50មានតាំងពីជំនាន់លោកម៉ូសេមកណា Nous savons que la fête de Pentecôte a existé déjà depuis Moïse. បាទប៉ុន្តែយើងជាក្រុមជំនុំយើងធ្វើពិធីនេះរំលឹកពីព្រះវិញ្ញាណបរិសុទ្ធពីព្រោះនៅថ្ងៃនោះដែលព្រះវិញ្ញាណបរិសុទ្ធបានយាងមកសន្ធិដ្ឋនៅលើពួកសិស្ស Mais nous, en tant que chrétiens, nous fêtons cette fête pour nous rappeler le jour où le Saint-Esprit est venu sur les disciples. យើងនឹងអានជាមួយគ្នា Nous lisons ensemble នៅក្នុងគម្ពីរកិច្ចការជំពូក1 dans Actes chapitre 1, ខ្ញុំមើលពីខ3ទៅខ5 verset 3 à 5. ចាក្រោយពេលព្រះអង្គបានរងទុក្ខរួចហើយព្រះអង្គបានបង្ហាញអង្គទ្រង់ដែលមានព្រះជន្មរស់ឲ្យពួកសាវកទាំងនោះឃើញរយៈពេល40ថ្ងៃដោយបង្ហាញភស្តុតាងជាច្រើនព្រមទាំងមានព្រះបន្ទូលអំពីព្រះរាជរបស់ព្រះផងកាលកំពុងគង់នៅជាមួយពួកគេព្រះអង្គហាមមិនឲ្យគេចេញពីក្រុងយេរូសាឡិមឡើយគឺត្រូវរងចាំព្រះបន្ទូលសន្យារបស់ព្រះវរបិតាដែលទ្រង់បានមានព្រះបន្ទូលថាអ្នករាល់គ្នាបានឮពីខ្ញុំហើយថាលោកយូហានបានធ្វើពិធីជ្រមុជដោយទឹកប៉ុន្តែនៅប៉ុន្មានថ្ងៃទៀតអ្នករាល់គ្នានឹងទទួលពិធីជ្រមុជដោយព្រះវិញ្ញាណបរិសុទ្ធវិញបាទអរគុណព្រះអង្គ En français bon. Parce que c'est affiché. Oui, c'est bon alors. C'est affiché ណាអរគុណព្រះអង្គបាទមុនដែលព្រះយេស៊ូវសុគតនៅលើឈើឆ្កាង Donc avant sa mort, c'est la croix, Jésus. ពួកសិស្សជឿថាព្រះយេស៊ូវជាព្រះគ្រីស្ទជាព្រះរាជបុត្រានៃ Donc les disciples ont cru que Jésus est le Christ. បាទទ្រង់បានសួរពួកសិស្សណា Il a posé la question aux disciples. ពួកមនុស្សថាខ្ញុំជានរណា Qu'est-ce que la foule dit qui je suis? ចុះអ្នករាល់គ្នាវិញថាខ្ញុំជានរណា Et vous, qui je suis pour vous? បាទហើយសាវកពេត្រុសបានឆ្លើយភ្លាមថាព្រះអង្គជាព្រះគ្រីស្ទជាព្រះរាជបុត្រានៃព្រះ Et Pierre a répondu que tu es le Christ, le Fils de Dieu. ប៉ុន្តែពេលដែលព្រះអង្គសុគត Mais une fois qu'il est mort, តើពួកសាវកនៅតែជឿទៀតអត់ est-ce que les disciples ont continué à croire? តើពួកពេលនោះពួកសាវកជឿថាព្រះយេស៊ូវនឹងរស់ឡើងវិញដោយដែលព្រះអង្គបានរំលឹកគេប្រាប់គេ3-4 ដងយ៉ាងតិច4 ដងរួចមកហើយពេលដែលព្រះអង្គគង់នៅជាមួយគេឬក៏ Est-ce qu'ils ont toujours cru que Jésus va ressusciter comme il les a annoncé plusieurs fois, au moins 4 fois? ពេលនោះគេលែងជឿហើយ Mais à ce moment-là, ils n'ont plus la foi. ព្រះអង្គយកពេល40ថ្ងៃដើម្បីឲ្យគេច្បាស់ថាព្រះអង្គមានព្រះជន្មរស់ឡើងវិញ Une fois après sa résurrection, il a pris 40 jours pour les enseigner, pour leur rappeler que c'est vraiment lui qui est revenu à la vie. មនុស្សមិនងាយជឿទេពីរឿងរស់ឡើងវិញបាទ Pour les êtres humains, c'est difficile de concevoir que un homme qui est mort puisse ressusciter. ពីព្រោះគេមិនអាចនឹងធ្វើនឹងរក្សាមនុស្សណាម្នាក់ឲ្យនៅរស់រហូតបានទេដូច្នេះស្លាប់ហើយទៅពុករលួយអស់ហើយរស់ឡើងវិញពិបាកណាស់ Être humain, il y a
un temps de vie et on ne peut pas vivre éternellement. បាទ Et donc, après la naissance, il y a ប៉ុន្តែព្រះអ un ង្គ jour, c'est la mort. បាទព្រះអង្គនៅជាមួយគេ40ថ្ងៃទៀតពេលដែលព្រះអង្គមានប្រជញ្ញរស់ឡើងវិញដើម្បីឲ្យគេដឹងច្បាស់ជឿច្បាស់ប្រកាសថាព្រះអង្គមានប្រជញ្ញរស់ឡើងវិញ Après sa résurrection, il est resté avec eux pendant 40 jours pour qu'ils croient vraiment, fermement qu'il est vraiment ressuscité. តើបងប្អូនជឿថាបងប្អូននឹងរស់ឡើងវិញនៅថ្ងៃដែលព្រះអង្គយាងមក Est-ce que vous croyez que vous allez être vraiment ressuscité quand Christ va revenir? បងប្អូនប្រហែលជាខ្ញុំស្លាប់មុនព្រះអង្គយាងមកយូរហើយពេលនោះអស់ទាំងសាច់អស់ទាំងឆ្អឹងអស់ទាំងអស់ Peut-être moi, អីលាយអស់បា je ត់អស់ serai déjà mort, enterré, pourri, il n'y a plus rien qui reste sous terre. បាទ Comment je peux vivre revivre រស់ឡើងវិញនៅពេលហ្នឹង Comment je peux voilà, être ressuscité? បាទតែព្រះវិញ្ញាណបរិសុទ្ធអាចនឹងជួយយើងអាចនឹងគង់វង្សអាចនឹងបញ្ជាក់ឲ្យយើងដឹងច្បាស់ថាយើងនឹងរស់ឡើងវិញពីព្រោះព្រះអង្គបានរស់ឡើងវិញ Seul le Saint-Esprit a le pouvoir de nous convaincre que Dieu a le pouvoir de nous ressusciter. អរគុណព្រះអង្គតើតែពេលណាដែលព្រះវិញ្ញាណបរិសុទ្ធមកសន្ធិដ្ឋលើយើងបានយើងអាចនឹងជឿថាយើងអាចនឹងរស់ឡើងវិញ Seulement quand le Saint-Esprit nous, est en nous, seulement à ce moment-là que nous puissions croire à cela. ព្រះនៃយើងជាសេចក្តីរស់ឡើងវិញព្រះអង្គជាសេចក្តីរស់ឡើងវិញ Notre ព្រះអង្គជាជីវិត Seigneur, il est la vie et la résurrection. ហើយជីវិតទាំងឡាយដែលនៅជុំវិញយើងជាការអស្ចារ្យដែលនិយាយប្រាប់យើងរាល់ថ្ងៃថាព្រះអង្គជាជីវិតណាព្រះអង្គជាអាចនឹងធ្វើឲ្យរស់ Qui ឡើងវិញ vit autour de nous, la nature, tout cela nous montre que notre Dieu est merveilleux et qu'il est la vie. ទោះបីពួកសាសជឿថាព្រះអង្គរស់ឡើងវិញហើយពីព្រោះឥឡូវនេះគេបានទទួលទានជាមួយព្រះអង្គគេព្រះអង្គឲ្យពលឲ្យគេពលព្រះអង្គទៀតហើយព្រះអង្គបង្រៀនគេទៀតហើយគេឃើញច្បាស់ហើយគេជឿច្បាស់ថាព្រះអង្គរស់ឡើងវិញហើយព្រះអង្គឲ្យគេនៅរងចាំព្រះវិញ្ញាណបរិសុទ្ធ Et là, pendant 40 jours, ils ont mangé avec Jésus, ils l'ont écouté, dialogué. Donc, ils ont vraiment cru que oui, c'est le Seigneur qui est ressuscité. Mais ça ne suffit pas. Le Seigneur les a dit d'attendre encore. ពីព្រោះព្រះអង្គជ្រាបថាគេត្រូវការព្រះវិញ្ញាណបរិសុទ្ធ Parce que le Seigneur a compris qu'ils ont besoin vraiment du Saint-Esprit. យើងទាំងអស់គ្នាត្រូវការអ្វីព្រះអង្គជ្រាបថាយើងត្រូវការ Le Seigneur ពីសេចក្តីត្រូវការរបស់ផងយើង connaît notre besoin vraiment de chacune de nous. ហើយយើងត្រូវការជំនួយពីព្រះវិញ្ញាណប Et រិសុ nous ទ្ធ avons besoin de son aide, l'aide du Saint-Esprit. ខ្វះព្រះវិញ្ញាណបរិសុទ្ធយើងដូចជាចង្គៀងដែលឥតមានប្រេងណា Sans le Saint-Esprit, on est comme une lampe sans l'huile. បាទទូរស័ព្ទពកតាមនេះស្អាតយ៉ាងណាល្អយ៉ាងណាអីក៏ដោយតែអត់មានថ្មអត់មានប្រយោជន៍អីទៀតទេ J'ai beau avoir un smartphone បាទ très moderne à la mode, mais si il n'y a pas de batterie si la batterie est déchargée, ça ne vaut rien. គឺជាវិញ្ញាណដែលឲ្យមានយើងឲ្យមានជីវិតណា C'est l'esprit qui donne la vie. បាទខ្ញុំជាធោផុយស្រួយខ្ញុំត្រូវការព្រះវិញ្ញាណរបស់ព្រះអង្គណាអរគុណព្រះអង្គ Je suis bien une vase très fragile qui a besoin de l'aide du Saint-Esprit. អរគុណព្រះអង្គហើយយើងឃើញនៅក្នុងនេះព្រះអង្គសន្យាព្រះអង្គឲ្យគេចាំសេចក្តីសន្យាព្រះវរបិតាបានសន្យា C'est ici le Seigneur les a demandé d'attendre la promesse que le Père a promis. រងចាំត្រូវនៅក្នុងក្រុងយេរូសាឡឹមគឺត្រូវរងចាំព្រះវិញ្ញាណបរិសុទ្ធតាមព្រះបន្ទូលសន្យារបស់ព្រះបិតា Rester à Jérusalem, attendre la promesse du Père. បាទហើយព្រះយេស៊ូវព្រះអង្គបានសន្យាជាមួយពួកសិស្សដែរ Et même Jésus, il a promis aussi à ses disciples. នៅក្នុងគម្ពីរយូហានណាយើងឃើញយូហានជំពូក16ក្នុងយូហានជំពូក14 15 16មាននិយាយពីព្រះវិញ្ញាណបរិសុទ្ធណាបាទប៉ុន្តែនៅក្នុង16ខ7ថាប៉ុន្តែខ្ញុំប្រាប់អ្នករាល់គ្នាតាមត្រង់ថាដែលខ្ញុំទៅនោះមានប្រយោជន៍ដល់អ្នករាល់គ្នាត្បិតបើខ្ញុំមិនទៅទេព្រះដ៏ជាជំនួយក៏មិនមកឯអ្នករាល់គ្នាដែរតែបើខ្ញុំទៅខ្ញុំនឹងចាត់ព្រះអង្គឲ្យមក
Donc c'est dans Jean 16, 7. Cependant, je vous dis la vérité, il vous est avantageux que je m'en aille, car si je ne m'en vais pas, le consolateur ne viendra pas vers vous. ព្រះយេស៊ូវព្រះអង្គជ្រាបថាពួកសិស្សត្រូវការណាហើយព្រះអង្គយាងទៅជាប្រយោជន៍ផងជាការល្អដល់ពួកសិស្សដើម្បីឲ្យព្រះវិញ្ញាណបរិសុទ្ធបានយាងមកជាជំនួសសន្ធិដ្ឋនៅលើពួកសិស្ស Jésus a compris que c'est dans leur intérêt qu'ils s'en aillent au Père pour que le Père puisse envoyer le consolateur sur eux, pour œuvrer. ហើយយើងឃើញនៅក្នុងយូហានជំពូក7មាននិយាយពីជំពូក7ខ38 39ណាជំពូក7ខ38 39មាននិយាយពីទន្លេដូចជាទន្លេណាអ្នកជឿព្រះយេស៊ូវនឹងបានទទួលព្រះវិញ្ញាណដូចជាទន្លេណា Et nous voyons aussi dans l'évangile de Jean 7, 38, 39, celui qui croit en moi, il y aura des fleuves d'eau vive qui couleront de son sein. បាទ38 39ថាអ្នកណាដែលជឿដល់ខ្ញុំនោះនឹងមានទន្លេទឹករស់ហូរចេញពីពោះខ្លួនមកដូចជាគម្ពីរសម្ដែងហើយតែសេចក្តីនេះគឺទ្រង់មានបន្ទូលពីព្រះវិញ្ញាណដែលអស់អ្នកជឿដល់ទ្រង់នឹងត្រូវទទួលត្បិតព្រះវិញ្ញាណបរិសុទ្ធមិនទាន់យាងមកដោយព្រោះព្រះយេស៊ូវមិនទាន់បានដំកើងឡើងនៅឡើយណាមិនទាន់បានយាងទៅឋានសួគ៌នៅឡើយ Donc il a dit cela de l'esprit qui devait recevoir ceux qui croiraient en lui car l'esprit n'était pas encore parce que Jésus n'a pas encore été glorifié. បាទទន្ទឹងជាទន្លេព្រះវិញ្ញាណបងមកដូចជាទន្លេដែលហូរណាទន្លេធំជាងស្ទឹងណាទន្លេជា arrive comme un fleuve. បាទស្រុកយើងមានទន្លេមេគង្គមួយយើងស្គាល់ណា Nous au Cambodge nous avons le fleuve de Mekong qui est នៅនៅក្នុងទន្លេគឺទឹកគឺត្រូវតែហូរទៅតាមទឹកមកឲ្យតែលោតចុះក្នុងទន្លេគឺត្រូវតែហូរទៅតាមទឹក Donc si nous plongeons dans le fleuve on ne peut pas nager à contre-courant on est obligé de laisser de suivre le courant qui nous emporte នៅសាការីនៅគម្ពីរសាការីថាហូរមកទាំងខែប្រាំងទាំងខែវស្សាបើសិនជាបងប្អូនមានពេលមើលទៅថ្ងៃក្រោយណាសាការីជំពូក14ខ8 Si vous avez le temps pour lire ហូរមកទាំងប្រាំងទាំងវស្សាចេញពីបល្ល័ង្កព្រះអង្គមក Zacharie l'eau vive c'est dans Zacharie 14, 8 donc l'eau vive qui couleront en été ou en hiver ou en automne យើងត្រូវការមែនតើនៅលើភ្នំក៏ដូចជានៅទីរហោស្ថានយើងត្រូវជាពិសេសនៅទីរហោស្ថានយើងត្រូវការទឹករស់ហូរមកណា Et surtout dans le désert nous avons tellement besoin de l'eau de source d'eau qui coule បាទអរគុណព្រះអង្គហើយ Merci Seigneur ព្រះយេស៊ូវព្រះអង្គធ្វើការអត់កន្លែងយើងឃើញកន្លែងនេះព្រះអង្គអត់មានធ្វើស្ងាត់ស្ងាត់ទេណាព្រះអង្គអត់មានបញ្ជូនរស់ឡើងស្ងាត់ស្ងាត់ហើយព្រះអង្គយាងទៅឋានសួគ៌បាត់ស្ងាត់ស្ងាត់ព្រះអង្គអាចធ្វើចឹងបានប៉ុន្តែព្រះអង្គអត់ធ្វើចឹងទេណា Ici le Seigneur n'est pas ressuscité dans le silence et après il est parti au ciel sans que personne ne sache non il l'a fait de façon publique il est resté avec ses disciples 40ថ្ងៃនៅជាមួយពួកសិស្ស 40 jours avec les disciples ហើយនៅពេលដែលព្រះអង្គយាងទៅឋានសួគ៌នៅក្នុងមុខគេទាំងអស់គ្នា Et quand il est monté au ciel devant des témoins une foule de témoins អត់បាច់ចាំបាច់អ្នកសិស្សណាមួយខំដើររកព្រះយេស៊ូវនៅណាអត់ទេគឺឃើញព្រះអង្គយាងទៅឋានសួគ៌ Les disciples n'ont pas besoin de chercher où se trouve Jésus ils le voient il est en train de monter ព្រះអង្គធ្វើឲ្យច្បាស់ឲ្យយើងច្បាស់អស់ពីចិត្តឲ្យយើងឥតសង្ស័យទាំងការរស់ឡើងវិញទាំងការព្រះអង្គយាងទៅឋានសួគ៌ Il nous montre vraiment clairement qui il est, comment il est mort, comment il est ressuscité et comment il est monté au ciel. បាទទាំងភ្នូដែលគេពីចុះហ្នឹងហើយពេលដែលព្រះវិញ្ញាណបរិសុទ្ធយាងមកក៏ដូចគ្នាក៏ឲ្យឃើញច្បាស់ថាព្រះអង្គមកហើយ Et quand le Saint-Esprit est venu, c'est aussi de façon claire que voilà, le Père a envoyé. បាទហើយយើងឃើញនៅកិច្ចការដដែលពីក្នុងជំពូក1ដដែលហើយយើងឃើញនៅខ
3ថាប៉ុន្តែកាលណាព្រះវិញ្ញាណបរិសុទ្ធបានមកសន្ធិដ្ឋលើអ្នករាល់គ្នានោះអ្នករាល់គ្នានឹងបានព្រះជាស្ដាហើយនឹងធ្វើបន្ទាល់ពីខ្ញុំនៅក្នុងក្រុងយេរូសាឡិមព្រមទាំងស្រុកយូដានិងស្រុកសាម៉ារីទាំងមូលហើយរហូតដល់ចុងផែនដីបំផុតផងអរគុណព្រះអង្គណា Oui, បាទ donc ខក voilà, c'est Khóc. marqué, merci. ខកកំពីនេះយើងឮសូរច្រើនណាស់រហូតដល់ចង់ចាំអ្នកខ្លះណាបាទ Nous avons tellement entendu បាទ jusqu'à que nous avons même, nous connaissons même par cœur. បាទអ្នករាល់គ្នានឹងចាំទទួលព្រះញាបរិសុទ្ធដើម្បីឲ្យបានព្រះជាស្ដា Donc vous devez attendre le Saint-Esprit pour recevoir sa puissance. ហើយព្រះជាស្ដាធ្វើអីដើម្បីធ្វើបន្ទាល់ Et sa puissance qui témoigne ដើម្បីនឹងផ្សាយដំណឹងល្អ pour prêcher l'évangile. បាទហើយយើងឃើញថាព្រះវិញ្ញាណបរិសុទ្ធធ្វើបន្ទាល់ពីព្រះយេស៊ូវ Le Saint-Esprit témoigne de Jésus. ក្រុមជំនុំធ្វើបន្ទាល់ពីព្រះយេស៊ូវ L'Église témoigne de Jésus. បាទយើងត្រូវការព្រះវិញ្ញាណបរិសុទ្ធដើម្បីធ្វើបន្ទាល់ជាមួយនឹងយើងពីព្រះយេស៊ូវដើម្បីឲ្យគេអាចនឹងជឿព្រះអង្គបាន Nous avons besoin de Saint-Esprit pour témoigner aux autres de comment Dieu a travaillé en nous. ហើយយើងឃើញដល់ពេលពួកសិស្សពេញដល់ព្រះវិញ្ញាណបរិសុទ្ធគេចាប់ផ្ដើមធ្វើបន្ទាល់គេចាប់ផ្ដើមផ្សាយដំណឹងល្អ Et quand les disciples étaient remplis du Saint-Esprit, ils ont commencé à prêcher de la bonne nouvelle. បាទហើយយើងឃើញក្នុងគម្ពីរយូហានណាដែលព្រះយេស៊ូវប្រាប់យើងថាក្នុងយូហានជំពូក15ខ26 27បាទយូហាន15 26 27ដូច្នេះ Dans Jean 15, 26, 27, ប្រាប់យើងថាព្រះវិញ្ញាណធ្វើបន្ទាល់ណាពីព្រះយេស៊ូវ il nous dit que du Saint-Esprit qui témoigne ប៉ុន្តែកាលណាព្រះដ៏ជាជំនួយទ្រង់យាងមកដែលខ្ញុំនឹងចាត់មកពីព្រះវរបិតាគឺជាព្រះវិញ្ញាណនៃសេចក្តីពិតដែលចេញពីព្រះវរបិតាមកព្រះអង្គនោះទ្រង់នឹងធ្វើបន្ទាល់ពីខ្ញុំហើយអ្នករាល់គ្នានឹងធ្វើបន្ទាល់ដែរពីព្រោះអ្នករាល់គ្នាបាននៅជាមួយខ្ញុំតាំងតែពីដើមមក Quand sera venu le consolateur que je vous enverrai de la part du Père, l'Esprit de vérité qui vient du Père, il rendra témoignage de moi et vous aussi, vous rendrez témoignage parce que vous êtes avec moi dès le commencement. បាទអរគុណព្រះអង្គអំណោយទានដែលព្រះវិញ្ញាណបរិសុទ្ធប្រទានឲ្យយើងទាំងប៉ុន្មានគឺសម្រាប់ធ្វើបន្ទាល់ពីព្រះ Le don que le Saint-Esprit nous donne en chacun de nous, c'est pour que nous puissions témoigner de Jésus. បាទក្នុងការប្រព្រឹត្តក្នុងជីវិតយើងរស់នៅក្នុងការគិតក្នុងការនិយាយអ្វីៗដែលយើងទទួលបានពីព្រះបរិសុទ្ធគឺសម្រាប់ធ្វើបន្ទាល់ពីព្រះយេស៊ូវ Dans nos actes de pratique, dans notre vie, notre façon de penser, la façon de parler en tant que chrétien, tout cela, pour résumer que nous devons être un témoin de Jésus. ធ្វើបន្ទាល់ពីសេចក្តីស្រឡាញ់របស់ផងព្រះអង្គធ្វើបន្ទាល់ពីអំណាចព្រះជាស្ដារបស់ផងព្រះអង្គមានទីសម្គាល់ដែលព្រះអង្គធ្វើបន្ទាល់ព្រះវិញ្ញាណបរិសុទ្ធធ្វើបន្ទាល់ជាមួយនឹងក្រុមជំនុំណាជាមួយនឹង Le Saint-Esprit œuvre avec son Église, témoigner de la puissance de Jésus, de son pouvoir, បាទពីសេចក្តីរស់ឡើងវិញពីប្រគុណសេចក្តីមេត្តា de la grâce, របស់ផងព្រះអង្គទាំងអស់បាទគឺ de sa miséricorde et de sa résurrection. អ្វីដែលព្រះវិញ្ញាណបរិសុទ្ធប្រទានឲ្យយើងគឺសម្រាប់ធ្វើទីបន្ទាល់យើងនឹងឃើញពួកសិស្សបានទទួលហើយគេម្នាក់ធ្វើអធិប្បាយឬក៏និយាយភាសាផ្សេងតាមដែលព្រះវិញ្ញាណប្រទានឲ្យណាព្រះវិញ្ញាណប្រទានឲ្យដើម្បីធ្វើបន្ទាល់ពីព្រះយេស៊ូវ Le don du Saint-Esprit qui a donné aux disciples, chacun parle des langues inconnues. ហើយយើងត្រូវការព្រះវិញ្ញាណបរិសុទ្ធដើម្បីឲ្យយើងអាចនឹងរៀនអាចនឹងយល់ព្រះបន្ទូលរបស់ផង Nous avons besoin du Saint-Esprit pour pouvoir apprendre et comprendre la parole de Dieu. ព្រះយេស៊ូវព្រះអង្គមានបន្ទូលថានៅក្នុងយូហានជំពូក14ខ26
ជំពូក14ខ Jésus, il a dit 26 dans Jean 14, 26, តែព្រះដ៏ជាជំនួយគឺជាព្រះវិញ្ញាណបរិសុទ្ធដែលព្រះវរបិតានឹងចាត់មកដោយនៅឈ្មោះខ្ញុំទ្រង់នឹងបង្រៀនអ្នករាល់គ្នាពីគ្រប់សេចក្តីទាំងអស់ក៏នឹងរំលឹកពីគ្រប់ទាំងសេចក្តីដែលខ្ញុំបានប្រាប់ដល់អ្នករាល់គ្នាដែរ Mais le consolateur, l'Esprit Saint, que le Père enverra en mon nom, vous enseignera toutes choses et vous rappellera tout ce que je vous ai dit. ពេលបងប្អូនអានព្រះបន្ទូលព្រះអង្គ Quand vous lisez la parole de Dieu, សូមនៅយើងនឹកចាំព្រះវិញ្ញាណបរិសុទ្ធជាអ្នកបង្រៀនណា souvenez-vous que អាចនឹងបង្រៀនដល់យើង Saint-Esprit peut nous enseigner. ព្រះអង្គអាចបើកសម្ដែងរបៀបផ្សេងដែលយ៉ូហានណាឃើញពន្លឺហើយព្រះអង្គបើកសម្ដែងឲ្យយល់ពីតាមដែលព្រះអង្គដឹកនាំឲ្យយើងយល់ពី Il nous conduit dans sa parole et nous révèle, nous éclaire comment nous devons conduire notre vie. ជួនកាលយើងឃើញផ្កាយើងឃើញអីអស្ចារ្យដែលរស់ឡើងដែលដុះឡើងដែលមានជីវិតឡើងដែលមានពណ៌ឡើងគឺជាការអស្ចារ្យជីវិតរបស់ផងយើងទាំងអស់គ្នាសុទ្ធតែជាការអស្ចារ្យ Notre vie, chacune de nous est un miracle de Dieu. ជួនកាលព្រះវិ Les ញ្ញាណបរិសុទ្ធ fleurs, quand nous voyons toutes les couleurs, tout autour de nous, tout ça, c'est la vie qui témoigne du miracle de Dieu. ហើយជួនកាលខកំពីកន្លែងមួយព្រះវិញ្ញាណបរិសុទ្ធប៉ះពាល់យើងចាំមែនតើកន្លែងហ្នឹងហើយដូចជាលោតមកក្នុងចិត្តយើងក្នុងគំនិតយើងថ្ងៃហ្នឹងយើងមានកម្លាំងមួយថ្ងៃពេញហើយរហូតចាំរហូតដល់ជួនកាលដល់ឥឡូវទៀតណា Et vous vous rappelez peut-être le jour quand le Saint-Esprit a vivement touché votre vie. Et ce jour-là, c'est une étape qui vous marque à vie. Peut-être jusqu'à maintenant, vous vous en souvenez encore de ce moment. ខ្ញុំមានមែកឈើស្លាប់ងាប់ជាច្រើនដែលពុកដែលបាក់ដែលអីនៅក្នុងចកានៅក្នុង Dans mon jardin, j'ai beaucoup des branches mortes. គឺខ្ញុំនឹកឃើញគម្ពីរមួយខគម្ពីរ Ça me rappelait un verset dans la ព្រះ parole យេ de ស៊ូវ Dieu. មានបន្ទូលទៅនាងម៉ាថាថាខ្ញុំជាសេចក្តីរស់ឡើងវិញហើយជាជីវិតអ្នកណាដែលជឿដល់ខ្ញុំទោះស្លាប់ហើយខ្ទេចខ្ទីហើយបាក់បែកហើយគង់នឹងរស់ឡើងវិញ Quand Jésus a répondu à Marthe que je suis la résurrection et la vie, 11ខ25ណា qui croit en moi, même mort, il ressuscitera. បាទអរគុណព្រះអង្គបាទយើងត្រូវការបងពេលបងប្អូនអានព្រះបន្ទូលព្រះអង្គសូមនឹកចាំ Donc, ថា quand vous យើង lisez មា la នព្រះវិញ្ញាណបរិសុទ្ធដែលអាចជួយបំភ្លឺយើងអាចជួយយើងយល់ឲ្យប៉ះពាល់ដល់ក្នុងចិត្តរបស់ផង seul le Saint-Esprit peut nous éclairer à comprendre les mystères qui sont cachés dans sa parole. ហើយបងប្អូនដែលអ្នកខ្លះឆាប់ភ្លេចអ្នកខ្លះ Des fois, des personnes ក្រភ្លេច qui ប៉ុន្តែព្រះវិញ្ញាណ ont de ព្រះអង្គ bonnes ក៏រំលឹក mémoires, យើងដែររំលឹកណា ou des personnes qui ont des mémoires ហើយរាល់ flash, ថ្ងៃអាទិត្យរាល់ព្រឹកពេលព្រឹកឬក៏រាល់អីនោះព្រះវិញ្ញាណព្រះអង្គរំលឹក mais ne vous យើង inquiétez pas, អរគុណព្រះអង្គ le Saint-Esprit peut vous rappeler dans sa parole. ហើយព្រះវិញ្ញាណព្រះអង្គយើងឃើញយើងមើលចោះជាមួយគ្នានៅថ្ងៃនេះយើងរំលឹកពីព្រះវិញ្ញាណបរិសុទ្ធ Donc ណា nous pouvons rappeler quelques versets dans la parole de Dieu qui nous parlent du Consolateur. យើងជំពូក16យូហានជំពូក16ខ Nous pouvons 13 lire dans Jean 16, 13. បាទគឺកាលណាព្រះអង្គនោះគឺជាព្រះវិញ្ញាណនៃសេចក្តីពិតបានមកដល់នោះទ្រង់នឹងនាំអ្នករាល់គ្នាចូលក្នុងគ្រប់ទាំងសេចក្តីពិតត្បិតទ្រង់នឹងមានបន្ទូលមិនមែនដោយអាងព្រះអង្គទ្រង់ទេគឺនឹងមានបន្ទូលចំពោះសេចក្តីណាដែលទ្រង់ឮហើយនឹងសម្ដែងឲ្យអ្នករាល់គ្នាដឹងការដែលត្រូវមក Quand le Consolateur sera venu, l'Esprit de vérité, il vous conduira dans toute la vérité, car il ne parlera pas de lui-même, mais il dira tout ce qu'il aura entendu, et il annoncera les choses à venir. ទ្រង់នាំចូលទៅក្នុងសេចក្តីពិត Donc, il nous mène, il nous conduit dans la vérité. ពេលដែលយើងជួបនឹងការលំបាកការវេទនាជួបនឹង Quand nous rencontrons ជំងឺឬក៏ខាងផ្លូវចិត្ត la maladie, Khang Pleu dans le Khai. cœur, dans le corps, ជួនកាលយើងអាចចាប់ផ្ដើមសង្ស័យណា des fois nous pouvons commencer à avoir le doute, ប៉ុន្តែព្រះអង្គនាំយើងចូលទៅក្នុងសេចក្តីពិត mais l'Esprit Saint nous conduit dans
toute la vérité. សេចក្តីពិតគឺព្រះស្រឡាញ់មនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទានព្រះបុត្រាទ្រង់តែមួយមកអស់ដើម្បីអ្នកណាដែលជឿដល់ព្រះបុត្រានោះមិនត្រូវវិនាសឡើយគឺមានជីវិតអស់កលជានិច្ចវិញជាសេចក្តីពិត Donc la vérité, c'est que car Dieu a tant aimé le monde qu'il a donné son Fils unique, អត់ប្រែប្ afin រួល que quiconque croit en lui ne périsse pas, mais qu'il ait la vie éternelle. យើងត្រូវចងជាប់នឹងខ្លួនយើងទុកឲ្យព្រះវិញ្ញាណនាំយើងក្នុងសេចក្តីពិតនឹងទោះជាពិសេសនៅពេលដែលយើងជួបនឹងទុក្ខវេទនាយើងជួប Quand នឹង nous rencontrons des difficultés dans la vie, laissons-nous emporter par l'Esprit Saint. ជួបនឹងផ្លូវបំបែកណាបាទ Quelquefois, nous pouvons passer dans le croisement des chemins, ព្រះអង្គជាសេចក្តីរស់ឡើងវិញ la résurrection, បាទព្រះអង្គជាព្រះនៃសេចក្តីស្រឡាញ់ il est amour. បាទព្រះអង្គបាទគ្រប់ទាំងអស់ព្រះអង្គមានបន្ទូលថាជ័យជំនះចុងក្រោយដែលព្រះអង្គយកជ័យជំនះគឺជាសេចក្តីស្លាប់ណាហើយព្រះអង្គមានជ័យជំនះលើគ្រប់ទាំងអស់ណា Dans le dernier mot, il a eu le dernier mot, c'est la mort parce qu'il a vaincu la mort. យើងឃើញពួកសិស្សរងចាំព្រះវិញ្ញាណបរិសុទ្ធតាមបណ្ដាំព្រះយេស៊ូវណាបាទ Les disciples ont attendu le Saint-Esprit selon la parole, បាទ la recommandation du Seigneur Jésus. យើងឃើញពីក្នុងខ10ក្នុងគម្ពីរកិច្ចការជំពូក1ណាពីក្នុងខ10ទៅរហូតដល់ខ14ប៉ុន្តែយើងមិនបាច់អានទាំងអស់ទេខ្ញុំគ្រាន់តែអានខ13ណាខ13 Nous pouvons lire dans ឬខ14ខ Actes chapitre 1, verset 10 à 14, mais je vais lire simplement le verset 14. បាទខ្ញុំអានតែក្នុងខ14ណាពួកអ្នកទាំងនោះមានចិត្តព្រមព្រៀងគ្នាក្រោយដែលគេឃើញព្រះយេស៊ូវយាងទៅឋានសួគ៌ហើយព្រះអង្គប្រាប់ឲ្យគេទៅចាំនៅក្នុងក្រុងយេរូសាឡិមហើយគេទៅឲ្យក្រុងយេរូសាឡិមនៅក្នុងផ្ទះរបស់ពួកសាវកដែលមានឈ្មោះនៅក្នុងខ13ហើយក្នុងខ14ថាគេមានចិត្តព្រមព្រៀងគ្នាដោយព្យាយាមក្នុងសេចក្តីអធិដ្ឋានជាមួយនឹងពួកស្រីព្រមទាំងម៉ារីជាមាតាព្រះយេស៊ូវនិងបងប្អូនទ្រង់ដែរខ14 Donc, ils furent montés tous ensemble dans une chambre haute où ils se tenaient ordinaires. Après, nous avons vu que verset 13, tous les noms des disciples et aussi des femmes qui étaient avec eux. Donc, tous d'un commun accord, persévéraient dans la prière avec les femmes et Marie, mère de Jésus, et avec les frères de Jésus. មានចិត្តព្រមព្រៀងគ្នាហើយព្យាយាมក្នុងការអធិដ្ឋាន Donc, tous dans commun accord. ជួនកាលពេលដែលយើងចាំស្អីមួយ Des fois, quand nous attendons quelque chose, យូរពេកយើងដេកចាំ on attend tellement longtemps, alors on s'endort. ចាំក្រមកពេកខ្ញុំដេកចាំ Donc, tellement attendu, du coup, je me couche. បាទគេទៅអស់លីង Mais après, une fois réveillé, c'est trop tard, tout le monde est parti. អង្គុយចាំដូចជាគ្រាន់បើជាងតិចណា Peut-être assis et attendre, c'est mieux que dormir et attendre. បាទចាំមិនជួនកាលយើងមិនសូវ stress ទេពេលណាយើងអត់មិនសូវយើងអាចចាំបានយូរដោយអត់មានស្អីមួយមករំខានយើងប៉ុន្តែបើសិនជាយើងចាំកូនចាំប្តីចាំអីមកហើយឥឡូវត្រាំងឬក៏យន្តហោះចិត្តដល់ម៉ោងចេញហើយទៅរកអត់ឃើញមិនដឹងនៅក្នុងហាងណាឬសូមីក្រូគេប្រកាសរកអូឡាឡាអាហ្នឹងយើងចាំហ្នឹងគឺពិបាកចាំណាអូបាទភ្នែកបាទអញ្ចឹងបានថាយើងនឹកចាំពីនៅក្នុងសញ្ញាចាស់សូលដែលរងចាំសាំយូអែលបាទមែនទេណាបាទសូមទោស Bon, mais nous devons attendre. Des fois, c'est difficile parce qu'on est impatient d'attendre quelqu'un, sa famille, sa femme, ses enfants. Des fois, s'il y a un train qui va partir ou un avion, on ne sait pas où sont les autres. Donc, des fois, c'est très difficile. On est impatient d'attendre. ហើយស្ដេចសូលដែលសាមយូអែលឲ្យចាំ7ថ្ងៃណា Donc, vous vous souvenez que le roi Saoul, quand Dieu lui a demandé d'attendre 7 jours, ថាថ្ងៃទី7មិនទាន់ព្រឹកឡើងមិនទាន់ឃើញមកថ្ងៃត្រង់មិនទាន់ឃើញមកមនុស្សកំពុងបែកចេញទៅហើយតាហ៊ានកំពុងបែកចេញពីគាត់
អស់ទឹកចិត្តរត់ចេញពីគាត់មកចំនួនហើយ Donc, ខ្មាំងសត្រូវនៅមុខមកដល់ពេលច្បាំងភ័យមែនតើណាបាទពិបាកចាំមែនតើណាពេលហ្នឹង et le 7e jour, le matin, le prophète Samuel n'est pas encore là, à midi, il n'est pas encore là. Et il faut attendre encore une partie de troupes, des soldats se décourager et l'ennemi est en face. បាទប៉ុន្តែយើងឃើញពួកសិស្សនៅទីនេះគេចាំអាចដោយអធិដ្ឋានណាព្យា Mais យាម ici, ក្នុងដល់ព្យាយាមក្នុង nous ការ voyons que les disciples, ils attendent dans la persévérance, dans la prière. បាទហើយយើងឃើញគេធ្វើបាទគេមានរើសមនុស្សជាអីដូចជាដោយសុខសាន្តណាដោយពេលដោយសុខសាន្ត Ils sont ចាំ en ដោយ paix ដោយសុខសាន្ត dans l'attente, ដោយដឹងអស់ពីចិត្តថានឹងបានដោយសង្ឃឹមណា ont eu la confirmation dans le cœur qu'ils vont recevoir de ce qu'ils attendent. អរគុណព្រះអង្គបាទ Merci Seigneur. ហើយយើងឃើញថាព្រះវិញ្ញាណបរិសុទ្ធបានយាងចុះមកសន្ធិដ្ឋនៅលើពួកសិស្ស10ថ្ងៃក្រោយមក Et 10 jours après que Jésus est monté au ciel, le Saint-Esprit est venu remplir les disciples. គេមានគ្នាប្រហែលជា120នាក់ណានៅក្នុងខ À ce 10 moment-là, ils étaient à peu près 120 personnes. បាទហើយយើងនឹងអានជាមួយគ្នានៅជំពូកកិច្ចការជំពូក2ក្នុងខ1ដល់ Nous ខ pouvons lire 4ណា ensemble dans Acte 2, versets 1 à 4. បាទកាលបុណ្យថ្ងៃទី50បានមកដល់នោះគេមានចិត្តព្រមព្រៀងប្រជុំទាំងអស់គ្នានៅកន្លែងតែមួយស្រាប់តែមានឮសូរពីលើមេឃដូចជាខ្យល់បក់គំហុកយ៉ាងខ្លាំងមកពេញក្នុងផ្ទះដែលគេអង្គុយនៅក៏មានអណ្ដាតដូចជាអណ្ដាតភ្លើងដែលបែកចេញពីគ្នាលិចមកឲ្យគេឃើញហើយមកសន្ធិដ្ឋលើគេគ្រប់គ្នារួចគេបានពេញជាព្រះវិញ្ញាណបរិសុទ្ធទាំងអស់ក៏តាំងនិយាយភាសាផ្សេងតាមដែលព្រះវិញ្ញាណប្រទានឲ្យ Le jour de la Pentecôte, ils étaient tous ensemble dans le même lieu. Tout à coup, il vint du ciel un bruit comme celui d'un vent impétueux. Il remplit toute la maison où ils étaient assis. Dans des langues semblables à des langues de feu, leur apparurent séparées les unes des autres et se posèrent sur chacun d'eux. Et ils furent tous remplis du Saint-Esprit et se mirent à parler en d'autres langues selon l'Esprit leur donnait de s'exprimer. បាទព្រះវិញ្ញាណបរិសុទ្ធយាងមក Le Saint-Esprit est venu. លើពួកសិស្សអត់មានស្ងាត់ទេ Si le disciple, pas de façon silencieuse, អត់មានធ្វើដោយអត់ឲ្យគេដឹងអត់ឲ្យគេឃើញអត់ឲ្យគេអីណា de façon cachée ou pour que personne ne គឺ puisse ធ្វើ voir មក ou ដើម្បីគេ entendre. ឃើញយ៉ាងច្បាស់លាស់ថាព្រះវិញ្ញាណបរិសុទ្ធបានយាង Le មក Saint-Esprit est venu de façon que tout le monde puisse sentir, puisse voir. ពេលព្រះវិញ្ញាណបរិសុទ្ធយាងមកលើព្រះយេស៊ូវយើងឃើញដូចជាព្រាបណា Quand le Saint-Esprit est venu sur Jésus, ça ressemble à une colombe. បាទយូហានបាបទីសគាត់ឃើញហើយគាត់ Jean-Baptiste, ធ្វើទី il a បន្ vu ទាល់ប្រាប់ដល់ et il a ពួក témoigné សិស្សគាត់ à ses disciples de cela. ប៉ុន្តែយើងឃើញនៅទីនេះ Et ព្រះវិញ្ញាណ ici, បរិសុទ្ធយាងមក nous avons ខ្ vu យល់បក់គំហុកចូលមកគេទាំងអស់គ្នាគេដឹងការទាំងអស់ហ្នឹងបាទពួកសិស្សដែលរងចាំទាំងអស់គ្នាហ្នឹងហើយយើងឃើញគេឃើញភ្លើងដូចជាភ្លើងហើយបែកចេញពីគ្នាទៅលើនៅលើគេម្នាក់ណា Donc ici, le Saint-Esprit, quand il est venu, c'est comme un bruit d'un vent violent et qui remplit toute la maison où ils sont rassemblés. Et des langues semblables à des langues de feu apparues et séparées les unes des autres et posées sur chacun d'eux. អត់មានស្ងាត់ទេគឺឲ្យច្បាស់លាស់ថាមកហើយព្រះវិញ្ញាណបរិសុទ្ធដែលព្រះអង្គព្រះយេស៊ូវសន្យាព្រះវរបិតាសន្យាយាងមកហើយ Donc, ce que Jésus les a promis, les a annoncé, de la promesse du Père, de leur donner le Saint-Esprit, et le Saint-Esprit est venu. បាទហើយអ្នកដែលទទួលព្រះបរិសុទ្ធ Et យើង ceux ឃើញ qui នៅ ont ពេល reçu នោះ le Saint-Esprit à ce moment-là, ក៏អត់មាននៅស្ងៀមកើតដែរ il ne peut pas rester tranquille. ម្នាក់
គឺថាដូចជាមានសេចក្តីក្លាហានដូចផ្ទុះឡើងដូចជា Ils ont explosé, ils ont le courage. បាទហើយយើងឃើញថាគេអធិប្បាយគេផ្សាយ Ils ព្រះបន្ទូល commençaient à គេធ្វើបន្ prêcher ទាល់ពីព្រះយេស៊ូវ l'évangile, នៅ à ពេលហ្នឹង témoigner de Jésus, តាមដែលព្រះវិញ្ញាណប្រទានឲ្យម្នាក់ៗ selon le don que l'Esprit a donné à chacun d'eux. ហើយគេនិយាយទៅមនុស្សដែលមកពីកន្លែងផ្សេងដែលកើតនៅពួកអ៊ីស្រាអែលដែលកើតនៅប្រទេសផ្សេងហ្នឹងយើងឃើញនៅក្នុងពីខ9ទៅហ្នឹងគឺគេមកហ្នឹងគេឮសូរភាសាដែលកន្លែងដែលគេកើតគ្រប់គ្នា Donc à ce moment-là, c'est le Pentecôte. Et donc les peuples d'Israël, ceux qui sont nés ailleurs ou sur place, quand ils sont revenus dans d'autres peuples, chacun, ils ont entendu en leur propre langue. បាទហើយម្នាក់តាមដែលព្រះវិញ្ញាណប្រទានឲ្យតាមដែលព្រះវិញ្ញាណប្រទានឲ្យម្នាក់មានអធិប្បាយជាភាសាផ្សេងណានៅក្នុងនេះយើងឃើញភាសាច្រើនណាបាទ Ici, il y a beaucoup de langues quand ils ont parlé, selon l'Esprit Saint qui les a accordées. ពួកសិស្សចាប់ផ្ដើមធ្វើទីបន្ទាល់ពីព្រះយេស៊ូវ Et les disciples commencent à témoigner de Jésus. ពីផ្សាយដំណឹងល្អពីព្រះយេស៊ូវ Prêcher, annoncer l'évangile de Jésus. បើសិនជាយើងអានទៅយើងនឹងឃើញពេត្រុសងើបឡើងនិយាយពីព្រះយេស៊ូវសុគតព្រះយេស៊ូវមានប្រជញ្ញរស់ឡើងវិញព្រះយេស៊ូវជាព្រះគ្រីស្ទជាព្រះ Nous avons vu que l'apôtre Pierre s'est levé et commençait à parler de Jésus qui est le Christ, celui qui est mort et ressuscité. ហើយពួកមនុស្សដែលឮនៅពេលនោះមានការចាក់ចុចព្រះវិញ្ញាណប៉ះពាល់ក្នុង Et ceux qui ont entendu à ce moment-là, ils étaient vivement touchés par ces paroles grâce à l'action de Saint-Esprit. បាទហើយមានមនុស្សធ្វើពិធីជាមួយទឹកនៅពេលនោះណាមានមនុ Et ស្ស à ce moment-là, il y a ceux qui ont cru et qui ont demandé le baptême. បាទ3000នាក់កើនឡើងថែមទៀត Ce jour-là, il y a 3000 personnes qui se sont nées de nouveau, qui ont pris le baptême. អរគុណព្រះអង្គណាបាទ Merci Seigneur. បាទយើងឃើញថាអំណោយទានអ្វីដែលយើងទទួលពីព្រះវិញ្ញាណបរិសុទ្ធដែលព្រះអង្គប្រទានឲ្យយើងអំណោយទានព្រះអង្គមានច្រើនណា Donc il y a beaucoup de dons d'esprit que Dieu nous a accordés en chacune de គ្រប់ nous. ទាំងអំណោយទានដែលព្រះអង្គប្រទានឲ្យយើងសម្រាប់ឲ្យយើងផ្សាយដំណឹងល្អធ្វើបន្ទាល់ពីព្រះយេស៊ូវ Donc le don que l'Esprit Saint nous accorde, c'est pour que nous puissions annoncer l'évangile de Jésus. សម្រាប់ឲ្យយើងរួបរวมគ្នា Pour que nous ហើយ puissions ប្រកាសពីព្រះនាមរបស់ព្រះអង្គ rassemblés ផ្សាយពីព្រះអង្គ et annoncer, proclamer son nom. ហើយពេលខ្លះមនុស្សនៅពេលនោះគេឃើញគេថាអ្នកនោះស្វឹងផងពីព្រោះស្ងាត់ហើយមិនដែលឃើញចឹងស្រាប់តែឥឡូវឡើងឈរហ៊ាននិយាយហ៊ានប្រាប់គេពីព្រះអង្គហ៊ានធ្វើដំណើរទៅមិនមែនធ្វើដំណើរនៅពេលនោះគេមកជុំគ្នាណាបាទប៉ុន្តែហ៊ានងើបឈរឡើងហើយហ៊ាននិយាយពីព្រះអង្គណាយ៉ាងអស្ចារ្យយ៉ាងដូចមនុស្សស្វឹងថានិយាយដូចជាអស្ចារ្យមែនទែនបាទគេឃើញដូចមនុស្សស្វឹងផងបាទ Donc à ce moment-là, ils étaient courageux quand ils ont été remplis de l'Esprit Saint. Ils ne restent plus discrets comme avant. Ils se sont levés et proclamé l'évangile. Et d'autres personnes, ils étaient étonnés, mais pourquoi ils font ça? Ils pensent peut-être ils sont ivres. យើងឃើញនៅក្នុងចុងខ2ដដែលហ្នឹងពេលដែលអ្នកទទួលជឿព្រះអង្គទទួលពិធីជាមួយទឹកទទួលព្រះវិញ្ញាណបរិសុទ្ធគេធ្វើអីទៀត Et on a vu que ceux qui ont cru et qui ont reçu le baptême qui ont aussi reçu le Saint-Esprit, qu'est-ce qu'ils ont fait après, les autres? ខ42ណាព្យា Dans le យាម verset 42, ព្យាយាមនឹងសេចក្តីបង្រៀន ils របស់ពួកសាវក persévèrent dans l'enseignement des apôtres, ព្យាយាមក្នុងការប្រកបគ្នា persévèrent dans la communion fraternelle, ព្យាយាមនឹងការកាច់នំប៉័ងរំលឹកពីព្រះយេស៊ូវសុគតហើយរស់ឡើងវិញ rompant le pain et se rappelant de la mort de Jésus qui est mort ressuscité, ព្យាយាមនឹងសេចក្តីអធិដ្ឋាន et aussi persévèrent dans la prière.
អ្នកពេញនៅព្រះបរិសុទ្ធព្យាយាមនឹងព្រះបន្ទូលព្រះអង្គណា Donc ceux qui sont remplis de Saint-Esprit persévèrent à apprendre la parole de Dieu. ព្យាយាមក្នុងការប្រកបគ្នាក្នុងការជិតស្និទ្ធក្នុងការ Dans la communion រួបរวมគ្នា fraternelle, rassemblés, unis parmi les frères et sœurs, បាទព្យាយាមរំលឹកពីព្រះអង្គជាមួយគ្នាទៀតណាបាទ et nous រំលឹកពីព្រះ rappeler អង្គពីព្រះអង្គ de Seigneur Jésus. បាទអរគុណព្រះអង្គហើយខ្ញុំចង់ឲ្យយើងបានមើលមួយទៀតបន្តទៅទៀតពីការដឹកនាំរបស់ផងព្រះវិញ្ញាណបរិសុទ្ធណា Donc je voudrais que nous puissions voir ensemble comment le Saint-Esprit nous conduit. ពីចំណុចនេះផងដែរពីព្រោះសំខាន់យើងឃើញ Parce que c'est important, c'est très important. នៅក្នុងកិច្ចការជំពូក10 Dans Acte 10, បាទខ19ដល់ខ20យើងឃើញពីយើងមិនបាច់អានទេប៉ុន្តែគឺក្នុងកិច្ចការជំពូក10ខ19ខ20ណាពេត្រុសគាត់ឡើងទៅលើតបូលផ្ទះអធិដ្ឋានពួកដល់ពេលញ៉ាំហើយឃ្លានគេមិនទាន់បានចំណីគាត់ទៅគាត់អធិដ្ឋានសិនណា Donc Pierre, il a faim, donc comme ce n'était pas encore l'heure de repas, donc il est monté sur le toit pour prier. ហើយពេលនោះព្រះអង្គឲ្យបើកសម្ដែងឲ្យឃើញណាព្រះវិញ្ញាណបរិសុទ្ធ Le Saint-Esprit a donné la vision qu'il puisse voir. បាទហើយបន្ទាប់ពីឲ្យឃើញកណាត់ធឹងដែលចងហើយទម្លាក់ពីលើមកមានសัตว์នៅក្នុងនោះហើយហៅឲ្យគាត់ទទួលទានយើងឃើញនៅក្នុងគម្ពីរនោះ Nous pouvons voir dans Acte 10, dont il y a un filet plein d'animaux qui puissent manger. បាទហើយសាវកពេត្រុសថាគាត់អត់ញ៉ាំស្អីដែលមិនល្អទេមិនបរិសុទ្ធទេ Donc l'apôtre Paul il dit mais non je peux pas manger ce qui n'est pas sain. បាទពីព្រោះយើងឃើញនៅពេលនោះសំឡេងប្រាប់គាត់ថាឲ្យងើបឡើងអ្វីដែលព្រះបានសម្អាតហើយកុំឲ្យរាប់ថាមិនស្អាត Donc dans le verset c'est quel verset c'est verset 14ណាខ14ប្រាប់ថាពេត្រុសប្រកែកថាទេព្រះម្ចាស់ត្បិតទូបង្គំមិនដែលទទួលទានអ្វីដែលមិនស្អាតមិនបរិសុទ្ធនោះសោះបាទខ15រួចឮសំឡេងនោះម្ដងទៀតថារបស់អ្វីដែលព្រះបានសម្អាតហើយនោះកុំឲ្យរាប់ជាមិនស្អាតឡើយ Donc le Saint-Esprit a dit que tout ce qui a été donné par Dieu il faut pas compter ça comme qui sont pas sains. Donc tu as le droit de manger. បាទប៉ុន្តែនៅពេលនោះគឺនិយាយពីការដែលគាត់ត្រូវទៅជួបនឹងអ្នកសាសដតីណាទៅផ្សាយនឹងល្អនៅសាសដតីព្រោះក្នុងខ19បានប្រាប់ថាដូច្នេះកំពុងដែលពេត្រុសគិតរំពឹងពីការជាក់ស្ដែងនោះព្រះវិញ្ញាណមានបន្ទូលមកគាត់ថាមើលមានមនុស្ស3នាក់មករកអ្នកចូលក្រោកឡើងចុះទៅហើយទៅជាមួយនឹងគេចុះកុំប្រកាន់ឡើយពីព្រោះគឺខ្ញុំហើយដែលចាត់ឲ្យគេមក Donc au verset 19 et 20 et quand Pierre était à réfléchir sur la vision, l'Esprit lui dit voici 3 hommes te demandent lève-toi descends et pars avec eux sans hésiter car c'est moi qui les ai envoyés. បាទណាព្រះវិញ្ញាណបរិសុទ្ធប្រទានឲ្យពួកសិស្សមានកម្លាំងថ្មីក្នុងការផ្សាយដំណឹងល្អក្នុងការធ្វើបន្ទាល់ពីព្រះយេស៊ូវ Donc le Saint-Esprit leur donnait une force nouvelle aux apôtres de témoigner d'annoncer l'évangile de Jésus. ព្រះវិញ្ញាណបរិសុទ្ធនាំអ្នកបម្រើព្រះអង្គដឹកនាំអ្នកបម្រើព្រះអង្គទៀត Et le Saint-Esprit conduit aussi ses disciples អ្វីដែលត្រូវធ្វើអ្វីដែលមិនត្រូវធ្វើបាទ pour leur montrer qu'est-ce qu'ils devaient faire qu'est-ce qu'ils ne doivent pas le faire. ពីដើមមកគេមិនដែលធ្វើចឹងទេគេមិនដែលទៅសាសដតីទេ Avant ils ne vont jamais vers d'autres peuples à part Israël. បាទដើម្បីនឹងផ្សាយដំណឹងល្អប៉ុន្តែពេលនោះព្រះអង្គប្រកបណាព្រះវិញ្ញាណបរិសុទ្ធនាំពេត្រុសថាទៅគឺខ្ញុំទេដែលអ្នកចាត់ឲ្យមកណា Donc ici nous avons vu que c'est le Saint-Esprit qui a dit que c'est moi qui les a envoyés donc tu peux partir avec eux. បាទ
ហើយពេលណាដែលព្រះញាតិបរិសុទ្ធដឹកនាំទៅធ្វើអ្វីមួយដែលប្លែកដែលធម្មតាគឺព្រះអង្គឲ្យច្បាស់មែនទែនអត់ឲ្យសង្ស័យទេឲ្យគឺឲ្យគាត់ច្បាស់ថាគឺព្រះអង្គដែលប្រកប Qui est conduit par le Saint-Esprit, qui nous montre, qui nous donne, c'est clair et on ne peut pas en douter. បាទហើយយើងឃើញព្រះញាតិបរិសុទ្ធដឹកនាំក្រុមជំនុំ Et le Saint-Esprit conduit aussi son Église. នៅពេលដែលគេអធិដ្ឋាននៅពេលដែលគេជុំគ្នាអធិដ្ឋានទាំងតម Quand ils se sont priés, quand ils ont prié ensemble, បាទព្រះញាតិបរិសុទ្ធប្រកបឲ្យគេញែកសុលនិងបាណាបាសសម្រាប់ការដែលបងរើសគេមកសម្រាប់ឲ្យគេធ្វើការនោះក្នុងចំពុក13នោះ pour lire dans Acte 13, pendant qu'ils prient, le Saint-Esprit les a dit de séparer. ចំពុក13ខ2យើងអានខ2ណា Donc, oui, c'est le verset 2. កំពុងដែលអ្នកទាំងនោះធ្វើការងារថ្វាយព្រះអម្ចាស់ទាំងតមនោះព្រះវិញ្ញាណបរិសុទ្ធមានបន្ទូលប្រាប់ថាចូលញែកបាណាបាសនិងសុលចេញឲ្យខ្ញុំសម្រាប់ការងារដែលខ្ញុំហៅគេឲ្យធ្វើ Pendant qu'ils servaient le Seigneur dans le ministère et qu'ils jeûnaient, le Saint-Esprit dit, mettez-moi à part Barnabas et Saul pour l'œuvre à laquelle je les ai appelés. ព្រះវិញ្ញាណបរិសុទ្ធដឹកនាំក្រុមជំនុំ Donc ici, nous voyons que le Saint-Esprit conduit l'Église, ដឹកនាំអ្នកបម្រើព្រះអង្គ conduit ses serviteurs, ដឹកនាំសុលនិងបាណាបាស conduit Barnabas et Saul. កន្លែងខ្លះព្រះវិញ្ញាណបរិសុទ្ធថាអត់ឲ្យផ្សាយនឹងឡកន្លែងហ្នឹងទេទៅកន្លែងមួយទៀតក៏មានដែរ Des fois, c'est possible que le Saint-Esprit ait dit, non, tu ne prêches pas l'évangile ici, va ailleurs. បាទទៅផ្សាយដំណឹងល្អនៅកន្លែងមួយទៀតបាទ Dans un autre endroit que je te montrerai. មានពេលមួយទៀតដែលគេត្រូវការព្រះវិញ្ញាណបរិសុទ្ធដើម្បីរួបរวมក្នុងក្រុមជំនុំណា Nous avons besoin aussi du Saint-Esprit pour être unis. ពីព្រោះពេលនោះមានអ្នកជឿព្រះអង្គសាសដទៃក្រៅពីសាសអ៊ីស្រាអែលក្រៅពីសាសយូដាហើយសាសអ៊ីស្រាអែលហើយមានអ្នកជឿព្រះអង្គសាសអ៊ីស្រាអែល À ce moment-là, l'Église a commencé à grandir. Il y a juifs et non-juifs. ហើយពេលនោះអ្នកដែលសាសអ្នកជឿព្រះអង្គសាសអ៊ីស្រាអែលថាទាល់តែពួកនោះកាត់ស្បែកទាល់តែពួកនោះកាន់ក្រឹតវិន័យទៅបានសង្គ្រោះទៅបានជាកូនព្រះណាទៅបាទ À ce moment-là, il y a eu des conflits parce que les disciples pensent que pour les non-juifs, ils doivent, pour être sauvés, ils doivent être circoncis et obéir au commandement de Dieu pour être sauvés. ដូច្នេះក្រុមជំនុំចាត់បាណាបាសហើយនិងសុលតាំងពីអន្តិយោគណាអន្តិយោគមករហូតមកដល់ក្រុងយេរូសាឡឹមដើម្បីដោះស្រាយបញ្ហានឹងរឿង Donc le Saint-Esprit a envoyé Barnabas et Saul de Antioche à Jérusalem pour résoudre ce problème. ហើយគេទៅចែកគ្នាយូរមែនទែន Donc ils se sont battus. Il y a eu des débats très, très longtemps. ហើយទីបំផុតយើងឃើញគេសម្រេចបាទក្រោយពីយ៉ាកុបក្រោយពីពេត្រុសនិយាយក្រោយពីបាណាបាសសុលនិយាយរួចហើយ Chacun a intervenu, Paul, Barnabas et Pierre. Et très longtemps, ça a duré. គេសម្រេចនៅក្នុងខ10ជំពូក15ខ28យើងអាននៅខ28ចឹងណា Nous pouvons lire, oui. ពីព្រោះព្រះវិញ្ញាណបរិសុទ្ធនឹងយើងខ្ញុំរាល់គ្នាបានយល់ឃើញថាមិនគួរគប្បីនឹងដាក់បន្ទុកអ្វីទៀតលើអ្នករាល់គ្នាក្រៅពីសេចក្តីទាំងនេះដែលត្រូវតែកាន់នោះឡើយបាទគឺឲ្យជៀសវាងចំពោះរបស់ដែលបានថ្វាយដល់រូបព្រះមួយឈាមមួយសត្វដែលសម្លាប់ដោយច្របាច់កសេចក្តីកំផិតអ្នកបើអ្នករាល់គ្នាជៀសវាងពីរបស់ទាំងនេះនោះបានល្អហើយសូមឲ្យអ្នករាល់គ្នាបានប្រកបដោយសេចក្តីសុខចុះ Donc le verset 28 car il a paru bon au Saint-Esprit et à nous de ne vous imposer d'autres charges que ce qui est nécessaire, savoir de vous abstenir des viandes sacrifiées aux idoles, du sang des animaux étouffés et de l'impudicité
choses contre lesquelles vous vous trouverez bien de vous tenir en garde à Dieu. ដូច្នេះណាក្រុមជំនុំនិងព្រះវិញ្ញាណបរិសុទ្ធ Donc, ព្រះវិញ្ញាណបរិ ici, សុទ្ធនឹង l'Église យើង et le បាទ Saint-Esprit. អរគុណព្រះអង្គហើយក្រុមជំនុំត្រូវការព្រះវិញ្ញាណបរិសុទ្ធ L'Église a besoin du Saint-Esprit. យើងជឿព្រះអង្គយើងត្រូវការព្រះវិញ្ញាណបរិសុទ្ធ Nous, en tant que croyants, nous avons besoin du Saint-Esprit. បាទអ្នកព្យាយាមអធិដ្ឋាន Ceux qui Nâng sont bàn chùm lại. sévères dans la prière grandira. បាទនឹងបានចម្លើយនឹងបានសេចក្តីសុខសាន្ត Grandira dans la paix. ព្រោះព្រះវិញ្ញាណបរិសុទ្ធនឹងដឹកនាំ Parce que c'est conduit par le Saint-Esprit. ពេលព្រះវិញ្ញាណបរិសុទ្ធដឹកនាំយើងអត់ស្ដាយក្រោយទេ Quand c'est le Saint-Esprit qui nous conduit, nous ne regretterons jamais. ទោះបីការងារដែលយើងដូររស់បីជីវិតដែលយើងផ្លាស់ប្ដូរពីកន្លែងមួយទៅកន្លែងមួយបើសិនជាបងប្អូនព្យាយាមក្នុងអាការអធិដ្ឋានព្រះវិញ្ញាណបរិសុទ្ធដឹកនាំជីវិតបងប្អូនអត់ស្ដាយក្រោ Quelquefois, nous យ devons changer du travail, de l'emploi ou déménager un peu n'importe où. Mais si nous persévérons dans la prière, c'est le Saint-Esprit qui nous conduira. សូមបងប្អូនអធិដ្ឋាន Priez ព្យាយាម dans la persévérance. ពីរឿងវិហារក៏ដោយ Même pour l'achat de l'Église, ទោះបីព្រះអង្គបិទឬព្រះអង្គបើកយើងមានសុខសាន្តអ្នកណាដែលអធិដ្ឋានសុំព្រះអង្គសុំព្រះវិញ្ញាណព្រះអង្គដឹកនាំយើងនឹងមានការ donc យើង si នឹង le មានសេចក្តី Seigneur សុខ qui សាន្ត ouvre ou qui ferme, nous avons la paix parce que nous persévérons dans la prière ហើយយើងនឹងមានការរួបរวมគ្នា et, បើសិនជាយើង et nous serons unis ព្រះវិញ្ញាណព្រះអង្គដឹកនាំយើង parce que quand c'est l'Esprit de Dieu qui nous conduit. ព្រះវិញ្ញាណព្រះអង្គមិនដែលដឹកនាំឲ្យយើងបែកបាក់គ្នាទេ Donc le Saint-Esprit ne nous divise jamais. បាទពីព្រោះគឺដឹកនាំឲ្យយើងអាចធ្វើបន្ទាល់ពីព្រះយេស៊ូវពីផ្សាយដំណឹងល្អពីព្រះយេស៊ូវណា Parce que nous devons être unis par le Saint-Esprit pour pouvoir proclamer l'évangile de Jésus. អរគុណព្រះអង្គបាទ Merci. ហើយយើង Seigneur. សម្រុំចិត្តអធិដ្ឋានជាមួយគ្នាណា Nous prions ensemble. យើងខ្ញុំចង់ហក់ចូលទៅក្នុងទន្លេរបស់ផងព្រះអង្គ Nous voudrons plonger, Seigneur, dans ton fleuve. ឲ្យព្រះអង្គនាំយើងខ្ញុំ Que tu nous conduires. ណាសូមអរគុណដែលព្រះអង្គជាជំនួយបានយាងមកដើម្បីជួយយើងខ្ញុំ Merci au consolateur qui est venu pour nous aider, ឲ្យយើងខ្ញុំអាចនឹងចម្រើនឡើងបាន pour que nous puissions grandir, ឲ្យយើងខ្ញុំអាចនឹងធ្វើបន្ទាល់អាចនឹងផ្សាយដំណឹងល្អ que nous puissions avoir l'occasion de proclamer et annoncer l'évangile, ឲ្យយើងខ្ញុំមានពន្លឺថ្មីយើងខ្ញុំអាចនឹងដើរ avoir ta lumière ដោយ au marché. ដោយដឹងជាក់ថាជាផ្លូវរបស់ផងព្រះអង្គ Croyons fermement que c'est le chemin que tu nous conduis. សូមនាំយើងខ្ញុំទាំងអស់គ្នាព្រះអង្គអើយ Conduis-nous, Seigneur. ឲ្យយើងខ្ញុំបានរួបរวมគ្នាដើម្បីផ្សាយព្រះបន្ទូ Que ល nous ព្រះអង្គ puissions être unis pour proclamer ta bonne ព្រោះ nouvelle. ព្រះអង្គធំឧត្តមឧត្តម Parce que tu es grande, Seigneur. ហើយសេចក្តីស្រឡាញ់ព្រះអង្គធំ Et ton amour aussi est ព្រះអង្គ immense. យល់ព្រមយាងមកទទួលសគត់ជំនួសយើងខ្ញុំ Tu as accepté de venir et mourir sur la croix ព្រះ pour អង្គរ nous. ស់ឡើងវិញព្រះអង្គឈ្ Tu នះ es សេចក្តីស្លាប់ ressuscité. Tu as vaincu la mort. ហើយព្រះអង្គនឹងឲ្យយើងខ្ញុំឈ្នះសេចក្តីស្លាប់ Et នៅ tu ថ្ងៃដែល donnes ព្រះអង្គ cette យាង victoire មក en tout. En toi, quand tu reviendras. សូមអរគុណដល់ព្រះអង្គ Merci, Seigneur. សូមព្រះវិញ្ញាណព្រះអង្គនាំឲ្យយើងខ្ញុំបានដំកើងព្រះអង្គឡើងព្រះយេ Que ស៊ូ le វគ្រីស្ទ Saint-Esprit nous aide à te louer, à te glorifier, Seigneur. បាទសូមអរគុណដល់ព្រះអង្គហើយសូមព្រះបន្ទូលព្រះអង្គសូមព្រះវិញ្ញាណព្រះអង្គ Ta ប៉ះ parole, ពាល់ចិត្តយើងខ្ញុំដោយព្រះបន្ទូលព្រះអង្គពីមួយថ្ងៃទៅមួយថ្ងៃ chaque jour de notre vie. ហើយយើងខ្ញុំបានដំកើងព្រះអង្គក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ Te louer, Seigneur, au nom de ton Fils Jésus-Christ. អាមែនអរគុណព្រះអង្គបាទសូមអរគុណពរបង